ងភ្នែកស្រងចុងគ្មានមូលហេតុព្រោះតែហេតុអ្វីចិត្តថ្លៃបងផ្លង់ប្ដូរលឿនម្លេះមៀតមេថ្ងៃនេះមិនដេញក៏ຕ້ອງអូនចោលប្រាំបានទេចាំងចេញទៅបានស្ងាត់ស្ងាត់គ្មានដំណឹងតែថាស្នេហ៍មួយនេះវាមិនអាចនឹងទៅរួញហើយវ៉ៃបងផ្ដល់ក្តីសង្ឃឹមឲ្យអូនលែសប្បាយមែនទេពេលឃើញអូនត្រូវឈឺចាំក្នុងទ្រូងអួលណែនស្ទើរស្លំពេលបាត់ពៀរបើយើងមិនក៏ស្គាល់គ្នាតាំងពីដំបូងមកម្ល៉េះស្គាល់បងអូនឈឺស្គាល់បងទាំងផ្លែចេញស្រងមកមិនដឹងខ្លួនបើដឹងថាមានថ្ងៃនេះហើយរួយឲ្យអូនស្គាល់ស្នន់ហើយរួយហើយរួយប្រាប់បានទេធ្វើ
បន្ត
អូនជួយរ៉ាប់រងទុក្ខសោកបេងដូងនៅក្បែរបងពេលបងពីបាំងចិនហើយចាំស្រីម្នាក់នេះមិនទៀមទាវ័យត្រឹមជួយផ្ដល់ក្តីសុខជូនទៅថ្លៃអង្គចិនហើយព្រោះបងជាសង្សារ